ស្វាគមន៍ថ្ងៃនេះមកជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះជាមួយនឹងខេមបូផាវើថ្ងៃនេះខ្ញុំចង់ណែនាំពីវិធីសាស្ត្រនៃការរៀបចំសក់របស់យើងនឹងឲ្យមានសុខភាពល្អតាមវិធីបែបធម្មជាតិអញ្ចឹងវិធីបែបធម្មជាតិថ្ងៃនេះគឺខ្ញុំចង់ណែនាំពីការប្រើប្រាស់នៅផ្លែឈើម្យ៉ាងដែលមានឈ្មោះថាស្ទ្រូប៊េរីអញ្ចឹងស្ទ្រូប៊េរីវាមានសារធាតុចិញ្ចឹមនៅ ហើយនឹងសារធាតុវីតាមីនសេដែលវាជួយកាត់បន្ថយទៅលើស្បែកក្បាលដូចជាឧទាហរណ៍ដូចជាអង្គែអញ្ចឹងវាធ្វើឲ្យស្បែកក្បាលរបស់យើងនឹងមានភាពរលោងហើយណាមួយគឺមិនមានភាពស្ងួតទៀតផងអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ដឹងថាតើវិធីសាស្ត្រទាំងអស់នឹងតើគេធ្វើយ៉ាងម៉េចខ្លះនោះអញ្ចឹងមកតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំអញ្ចឹងវិធីសាស្ត្រទាំងអស់នោះមានដូចតទៅ អញ្ចឹងវិធីសាស្ត្រធ្វើការម៉ាស្សាសម្រាប់សក់ឡើងប្រេងពីផ្លែស្ទ្រូប៊េរីអញ្ចឹងគ្រឿងផ្សំមានដូចជាផ្លែស្ទ្រូប៊េរីកន្លះពែងអំបិល1ស្លាបព្រាទឹកក្រូចឆ្មារសម្បកលឿង1ផ្លែរកទិញបានតាមផ្សារទំនើបមិនចាំបាច់ទៅផ្សារទំនើបទេតាមផ្សារយើងធម្មតាក៏ទិញបានដែរនេះគឺជារូបភាពរបស់គេលាបញ្ចូលគ្នា ឥឡូវចូលមកដល់ការអនុវត្តវិញម្ដងយកផ្លែស្ទ្រូប៊េរីខ្វាច់ក្បាលវាចេញលាងទឹកឲ្យស្អាតរួចក្រឡុករួចប្រើប្រដាប់ត្រងឬក្រណាត់ច្រោះកាក់ចេញយកតែទឹកស្ទ្រូប៊េរីមកប្រើការតែប៉ុណ្ណោះបន្ទាប់មកយកទឹកស្ទ្រូប៊េរីមកលាយជាមួយនឹងអំបិលនិងទឹកក្រូចឆ្មារឲ្យសព្វយកល្បាយម៉ាស់នេះមកលាបឲ្យសព្វ សក់ក្បាលស្ងួតហើយឆ្លីម៉ាស្សាថ្នមៗសឹមយកក្រណាត់ឬប្រដាប់គ្របក្បាលគ្របសក់ឲ្យជិតទុករយៈពេលប្រមាណ 20 ទៅ 30 នាទីចាំលាងជម្រះចេញជាមួយនឹងសាប៊ូកក់សក់និងក្រែមបន្ទន់សក់ជាធម្មតានេះជារូបភាពដែលគេធ្វើឲ្យយើងមើលឲ្យយើងយកកន្សែងគ្របក្បាលរយៈពេល 20 ទៅ 30 នាទីគុណប្រយោជន៍នៃការធ្វើបែបនេះមានដូចជា គុណប្រយោជន៍នេះសម្បូរទៅដោយវីតាមីន C ដែលហៅថាវីតាមីន C ដែលខ្ញុំប្រាប់ហ្នឹងនិងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយកាត់បន្ថយជាតិប្រេងលើសក់និងស្បែកក្បាលជាតិប្រេងហ្នឹងគឺចង់និយាយទាក់ទិនជាមួយនឹងអង្គែហ្នឹងហើយអង្គែហ្នឹងគឺកើតឡើងពីនិយាយរួមគឺខ្លាញ់ហ្មងដូចខ្លាញ់ដែលបញ្ជីរួមពីបើមុខយើងវិញគឺវា វាចាញ់ខ្លាញ់ប៉ុន្តែដល់ពេលនៅលើស្បែកក្បាលយើងវាខ្លាញ់ដែរតែយូរយូរទៅវាបង្កទៅជាអង្គែអញ្ចឹងណាអញ្ចឹងបន្តមកទៀតធ្វើឲ្យសក់ទន់ភ្លឺលោលោងនិងរឹងមាំជួយកម្ចាត់កោសិកាស្បែកក្បាលដែលងាប់ហើយកម្ចាត់ជាតិកខ្វក់នៅលើស្បែកក្បាលនិងជួយធ្វើឲ្យសរសៃសក់ក្បាលមានសុខភាពល្អរស់រវើកនិងធ្វើឲ្យសក់ឆាប់ដុះវែងទៀតផងអូខេអ្វីដែលខ្ញុំបានបកស្រាយសូមបញ្ចប់តែប៉ុណ្ណឹង